គម្រោងស្ថាបនាផ្លូវជាតិលេខ10មានប្រវែងសរុប 198.218 គីឡូម៉ែត្រចាប់ពីផ្លូវជាតិលេខ 57.7 ត្រង់ PK35+900 នៅភូមិកញ្ចាំងឃុំសុងស្រុកសំឡូតខេត្តបាត់ដំបងឆ្លងកាត់ឃុំប្រម៉ោយស្រុកវិលវែងខេត្តពោធិ៍សាត់រហូតដល់ផ្លូវជាតិលេខ48ចាស់ត្រង់ PK1+700 ក្នុងសង្កាត់ស្មាច់មានជ័យក្រុងខេមរៈភូមិន្ទខេត្តកោះកុងសម្រេចបានលទ្ធផលជារួម 88.38% ហើយគិតត្រឹមដំណាច់ខែមិថុនាឆ្នាំ2024នេះបយងតាមការឲ្យដឹងពីក្រសួងសាធារណការនិងដឹកជញ្ជូនដែលបានផ្សព្វផ្សាយនៅថ្ងៃទី1ខែកក្កដាឆ្នាំ2024វឌ្ឍនភាពរួមមានការងារផ្លូវថ្នល់សម្រេចបាន 80.26%ការងារស្ពានសម្រាប់បាន 93.23% ការងារស្ពានខ្ពស់ជាងគេប្រវែង530ម៉ែត្រសម្រាប់បាន 43.50% ក្រុមដាក់ឲ្យប្រើប្រាស់សាក់ល្បងនៅចុងខែមីនាឆ្នាំ2025ខាងមុខការងារលូកាត់ទៅថ្នល់សម្រាប់បាន 99.82% និងការងារលូបណ្ដោយថ្នល់និងជញ្ជាំងការពារជើងទេអនុវត្តបាន 89.84%នៅរដូវវស្សានេះផ្លូវជាតិលេខ10ប្រជាពលរដ្ឋអាចធ្វើដំណើរបានដោយរលូនតែត្រូវមានការប្រុងប្រយ័ត្នដោយសារកំណត់ផ្លូវខ្លះនៅជាគ្រោះក្រហមនិងកំណត់ផ្លូវខ្លះទៀតអាចរអិលដោយអន្លើពេលមានភ្លៀងធ្លាក់ខ្លាំងគូបញ្ជាក់ថាផ្លូវជាតិលេខ10នេះជាប្រភេទផ្លូវ Grade 3ក្រាលកៅស៊ូពីស្រទាប់ DBST មានប្រវែងសរុប 198.518 គីឡូម៉ែត្រនិងទទឹង9ម៉ែត្រគម្រោងសាងសង់ផ្លូវនេះមានរយៈពេល66ខែនិងបានចាប់ផ្ដើមសាងសង់ពីថ្ងៃទី18ខែធ្នូឆ្នាំ2019មកហើយគ្រោងនឹងបញ្ចប់នាខែមិថុនាឆ្នាំ2025ខាងមុខនេះ